ចឹងយើងទៅមើល function ពាក់ព័ន្ធនឹង string ឬ form ដងណាចាំថាមានពាក្យសម្រាប់ ball មួយដាក់ tt ដាក់អីក៏បានសម្រាប់ ball នេះណាស្មើនឹងអី and over ណាចឹងយើងឲ្យសម្រាប់ ball result មួយមកស្មើអីស្មើនឹង function យើងអាចពីលើមក SEO to upper មុនយកហើយដាក់ tt ចូលបិទវិញអញ្ចឹង echo result មកមែនតើយើង echo string to upper direct ក៏បានដែរតែធ្វើ